ញគេសុភាសុកធីថាប្រសិនបើគេរៀបចំឲ្យវាយជាមួយបឺសង្ឃឹមណាគាត់នឹងវាយបាទប៉ុន្តែអត់មាន promoter ណាចង់ឲ្យរៀបចំការប្រកួតហ្នឹងឬក៏មិនបាទហើយប្រសិនបើមានការរៀបចំតើបងប្អូនយល់ចឹងណាដែរកីឡាករក្បាច់ប៉ះក្បាច់ណាប្រាំទឹកណាបងប្អូនអាចនឹងមើលទៅអត់សូវល្អមើលទេគូនេះអត់សូវល្អមើលប្រមាណដូចពេជ្រសម្បត្តិប៉ះសុកធីដោយកីឡាករផ្សេងផ្សេងៗតែបងប្អូនដែលចូលចិត្តមើលកីឡាករក្បាច់បាទខ្ញុំជឿថាអាចនឹងល្អមើលតែបងប្អូនមើលកីឡាករបុកដូចពេជ្រសម្បត្តិដូចអីហើយមកមើលសុកធីនិងបើសង្ឃឹមវាយគ្នាខ្ញុំគិតថាមិនសូវជាល្អមើលប្រមាណទេបាទគូនេះប្រសិនបើរៀបចំអាចនឹងមានការគ្រប់គ្រងច្រើនគួរសមតែมันល្បីដូចពេជ្រសម្បត្តិប៉ះសុកធីដូចបើសង្ឃឹមប៉ះសុកធីទេប្រសិនបើមានការរៀបចំណាគូមួយដែលល្អមើលជាងគេគឺឈុតសេរីបន្ថងប៉ះកាឡាករដូចជាពេជ្រសម្បត្តិដូចជាបាទកាឡាករពេជ្រអតិទេពអីដាក់ទៅមើលទៅខ្ញុំគិតថាឆ្ងាញ់ភ្នែកជាងតែយ៉ាងណាចាំមើលមើលគេមានការគេរៀបចំបែបណាដោយសារមានគេសម្ភាសសុកធីទេបាទអញ្ចឹងវីដេអូ